ម៉ែអ៊ំនៅទីកងស្ពះទេខាត់អីកែទៅទីកងស្ពះគេហ្នឹងគេវាយវាអាចជីបងប់ជីបរស់ហ្នឹងនិយាយភាសាយើងធម្មតាណាតែហេតុអីមូលហេតុអីទៅទីកងស្ពះគេគេវាយអាចជីបងប់ជីបរស់ហ្នឹងនេះគឺជាការប្រតិកម្មនឹងនិយាយចំចំធ្ងន់ធ្ងន់ពីគ្រូបង្វឹកគុណខ្មែរលោកអេវុថងលោកអេវុថងសម្ដែងការមិនពេញចិត្តនោះឡើយចំពោះទង្វើកីឡាករមួយចំនួនដែលចូលចិត្តអោនលំតូនស្ពះរហូតដល់បាតជើងកីឡាករដៃគូក្រោយបញ្ចប់ការប្រកួតហើយទង្វើនេះក៏ឃើញមានការរិះគន់ពីប្រិមអ្នកគ្រប់គ្រងមួយចំនួនដែរមួយរយៈចុងក្រោយនេះលោកអេវុថងបានបន្តថាសិលធម៌នៃការប្រកួតស្គ្រប់ដៃគូក្រោយការប្រកួតវាគឺជារឿងល្អក៏ប៉ុន្តែមិនគួរលើសលួសរហូតដល់សំពះបាតជើងគូប្រកួតនោះឡើយលោកបានបន្ថែមទៀតថាប្រសិនបើកីឡាករក្នុងក្លឹបលោកមានកីឡាករណាធ្វើទង្វើបែបនេះនោះច្បាស់ជាលោកមានវិធានការធ្ងន់ធ្ងរជាក់ជាមិនខាននោះឡើយគាត់តែគោរពគ្នាធម្មតាបានហើយបាច់ទៅហិតទីកងនេះដូចជាមិនដល់ដល់ចាំបាច់ទៅទៅពាក់បាទបាទក្រាបអីទៅក្រាបដល់ណាក់នឹងទេវាមិននេះទេបាទគ្រូអញ្ចឹងជាការល្អយើងត្រឹមតែមិនត្រឹមតែឈោមិនឈោគ្រប់នេះអោបគ្នាបាទបងហាញពីស្មារតីកាលាហ្នឹងដែរហើយទៅអាមង្គលទៅក៏អរគុណគេទៅសុំតោគេកន្លែងមង្គលហ្នឹងទៅបាទបានទេទៅបាច់ទៅហិតទីកងទៅអីម៉ែអូដែលរត់ទីកងផងបាទចុះពេលដែលយើងលោកគ្រូគ្រូក៏មិនដែរទីកងស្ពះគ្រូមកចុះពេលដែលធ្វើអញ្ចឹងលោកគិតថាវាមិនវាអាចថាប៉ះពាល់អីផ្សេងវាចេះសម្រាប់មនុស្សនេះមួយគេគិតផ្សេងផ្សេងពីគ្នាបាទតែសម្រាប់ខ្ញុំហើយខ្ញុំគិតថាវាមិនសមទេបាទវាអសមហើយតែចាំធ្វើធ្វើទៅខ្ញុំអត់ខ្វល់ទេអានេះសម្រាប់ទៅពួកខ្ញុំបាទការយកឃើញមើលគ្រូបាទអឺលោកខ្ញុំនិយាយថាស្ពះស្អីម៉ែអ៊ំដែរស្ពះផងហើយតអស់គ្នាវាយគ្នាចងប់ចងរួចចងខ້ອຍទៅគ្រប់គ្នាអរទេគាត់ណាអោបគ្នាបន្តិចបានហើយក៏ទៅមង្គលហ្នឹងការសុំតូននេះបានបន្តិចតួបានតែមកទៅអញ្ចឹងទៅអីហើយកូនសើខ្ញុំខ្ញុំប្រាប់តែថាបណ្ដាសុំតោរដេងចុះមកដល់ត្រូវមិនជឿសួរតែលួចសួរហ្មងគាត់ឲ្យអញ្ចឹងនេះហើយចាំមើលទៅកូនសើខ្ញុំនេះមួយមិនផ្លត់មួយទេណាមកវិញស៊ីកញ្ញោអូមកវិញណាស់អត់អត់ស៊ីកញ្ញោមកតែគ្រូបានហ្នឹងហើយមិនដែលលឹកគង់ស្ពាហ្នឹងវាវាយចាញ់គេវាមិនដែលមកគ្រូសុំតោខ្ញុំអត់បាទតែម៉ែអ៊ូទៅវាយចាញ់គេមិនដែលទីកងម៉ែអ៊ូផងម៉ែអ៊ូទីកងសុទ្ធទឹកខ្ញុំតិចមកអត់ដែរមានគាត់ឲ្យចូលម៉ាក់សុទ្ធទឹកខ្ញុំតិចមកអេអញ្ចឹងហេតុអីបានទៅស្ពះគេគេវាយឯងចង់ងាប់ចង់រស់ហើយបាទគ្រូអាហ្នឹងទៅពេលចំណុចហ្នឹងយើងប៉ះដៃគូគេលក្ខណៈអញ្ចឹងដែរមិនសូវអ្នកខ្លះឃើញកីឡាករគេធ្វើដឹងខ្លួនយើងនៅអញ្ចឹងវាក្រុមមើលវិញគ្រូអោបគេធម្មតាបានហើយហេបាទដាក់តែមង្គលសុំសុខទេប៉ុន្តែលោកគ្រូតាំងពីជំនាន់លោកគ្រូក៏លោកគ្រូមិនដែរអញ្ចឹងដែរតែទេការស្វាគមន៍របៀបការសុំតោក្នុងនៃកាលរបស់លោកគ្រូមិនច្រើនធ្វើមិនលោកគ្រូទៅទៅស្វាគមន៍នេះណាធម្មតាណាគេចង់ទៅកងយើងយើងធរគេមកលើមកបាទសុំតោយើងទេអូអញ្ចឹងមានន័យថាលោកគ្រូមិនដែរធ្វើអញ្ចឹងហើយសុំឯដៃគូក៏លោកគ្រូមិនដែរថាចង់ពួកគាត់ធ្វើអញ្ចឹងមកទៅកងដាក់យើងណាបាទហើយយើងទៅវាយនេះគ្រូសត្រូវពេលចប់ទៅសុំតោះនេះធម្មតាបាទលោកយើងមិនមែនតែទឹកកងដុតនេះបាទអូហ្នឹងលោកនេះកោការឡោគេការចាញ់ដៃបងលោកខ្ញុំឃើញថាបងប្អូនហ្វេនមួយចំនួនក៏យល់ឃើញលោកគ្រូដែរខ្ញុំយល់ឃើញពីនឹងយូរហ្នឹងតែគេផ្សេងខ្ញុំផ្សេងបាទហ្នឹងលោកអាចថាគាត់ផ្លិចអីច្រឡំមកពេលមកការហ្នឹងលោកគាត់ច្រឡំពេលមកការយកប្រយោជន៍បាទយកប្រយោជន៍ដើម្បីឲ្យថាអូនេះល្អចេះទឹកកងអីហ្នឹងអត់ទេវាយគ្នាជីងាប់ជីរស់ហើយទឹកកងដាក់គ្នាទៀតអត់ទេហើយតែចឹងទៅមិនបាច់វាយគ្នាទេមែនហើយ